កចំណងជើងសាំមិញមិញមិញដេឌីឲ្យ caption មួយ First day of freedom First day of freedom អូយនិយាយទៅផាជាពុកម៉ែបងប្អូនស្ដាប់ទៅជុក2នាក់ហ្នឹងឯងកូវេទនីម៉ែគ្រាន់តែចាំកូន2នាក់សោះលោកអើយបើថាតែ2នាក់ដោយពួកខ្ញុំនឹងបានថាដឹងថាវារសជាតិយ៉ាងណាចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមានប្លុកមួយចាគឺថ្ងៃហ្នឹងគឺថ្ងៃដំបូងរបស់កូនកូនខ្ញុំទៅរៀនណាចាឥឡូវមើលសកម្មភាពកូនបើខ្ញុំគឺថាយំលមូលនៅនឹងអត់ព្រមចង់ទៅងូតទឹកទៅរៀនទេចឹងហើយចាទៅមើលសកម្មភាពគាត់ទាំងអស់គ្នាណាបាទណាទៅទៅរៀនអូចាប់ចាប់ដោនមិនដឹងណាគេយំចឹងហ្នឹងបងកុំមីម៉ាមកមករៀនដល់មកទៅសាលាចាហើយមើលកូនបងគឺសុខចិត្តគេដឹងថាថ្ងៃហ្នឹងគេទៅរៀនណានិយាយទៅកូនបងគឺគាត់ចូលចិត្តសាលាអត់ដែររឿងឯងបើកូនពៅគឺជាថ្ងៃទី1របស់គាត់ដែរគាត់ទៅត្រូវទៅរៀនហើយអត់ដែរនិយាយទៅតាំងពីគាត់កើតមកគាត់អត់ដែរបែកខ្ញុំឯងចាអញ្ចឹងហើយអញ្ចឹងថ្ងៃនេះគឺថារលរឿងខ្លាំងមែនតើអញ្ចឹងគឺពួកខ្ញុំតើអត់តន់ទេចាគឺបុយសាបងគាត់ត្រូវចូលរៀនម៉ោង7កន្លះត្រូវទៅដល់សាលាចាអញ្ចឹងប្តីខ្ញុំគាត់ជូនកូនបងទៅមុនចាហើយគាត់ចាំនៅសាលានឹងឯងដល់ពេលមកហ្នឹងពុកម៉ែបងប្អូនអើយខ្ញុំមានទេវិញពេញនឹងការអត់ដឹងថាតម្លាក់កូននៅកន្លែងណាព្រោះថាសាលាគេហ្នឹងគឺធំមែនតែនហ្មងចាសាលាកូនខ្ញុំហ្នឹងហើយឥឡូវហ្នឹងជិះវិលទៅវិលមកហ្នឹងគឺថាទៅអត់តន់ទេចាគឺគេចូលទៅក្នុងអស់ហើយចាព្រោះថាគេកំណត់ឲ្យកូនខ្ញុំនោះមកដល់សាលាម៉ោង 7:45 ចាហើយគេឲ្យយើងឈប់ឡានទេគឺយើងអង្គុយក្នុងឡានហ្នឹងទៅហើយយើងទៅឈប់នៅកន្លែងវងមូលនេះគេនឹងមកយកប៉ុន្តែមកដល់គឺយឺតចឹងហើយត្រូវដឹកដៃគាត់ចូលទៅក្នុងថ្នាក់ខ្លួនឯងចាអញ្ចឹងយើងរកកន្លែងចតឥឡូវនេះដើរទៅរកថ្នាក់របស់គាត់ហើយចាឥឡូវប្តីខ្ញុំគាត់ចាគាត់មកជូនទៅថ្នាក់ព្រោះគាត់ស្គាល់ថ្នាក់កូនណោះចាប៉ុន្តែគឺពេលដើរទៅថ្នាក់គឺអីហ្នឹងគឺលេងរោរឿងលេងយំអីអស់ហើយចាស្គីសុបាយចិត្តវិញណាមតែអារម្មណ៍ម៉ែអីគាត់ក៏ចូលរៀនវិញរត់រត់ក្រៅអើយបងប្អូនហើយជីវិតនៃប្រពន្ធខ្ញុំមិនសប្បាយចិត្តថាអត់មានកូនទេមិនមែនចឹងទេវាមិនមែនចឹងទេ5ឆ្នាំហើយឥឡូវយើងនាំគ្នាទៅរកឯងញ៉ាំទី1នៅទី1 5ឆ្នាំឯងបាត់ដល់ទៅនេះអើយគេទៅដូចស្ងាត់ស្កាត់ផ្លៃផ្លៃមិនផឹងឥឡូវមិនក្នុងឡានអូយស្ងាត់ជាប្រឡោតណាអត់ដងគឺអាចនៅក្នុងឡានអត់ដែរអីគេទៅចូលសលេងរហូតយើងឥឡូវនេះគឺយើងថតស៊ីនតែម្ដងព្រោះថាអត់មានសលេង monster នៅខាងក្រោយទេចឹងគេមើលមើលគេយើងញ៉ាំអីហ្នឹងមកដែរអូខេនេះទៅដល់លេងទៅលេងតកតាវិញទីណាតែស្ដាប់ទៀតហើយការថ្ងៃហ្នឹងគឺថ្ងៃដំបូងរបស់កូនកូនខ្ញុំទៅរៀនហើយក្មេងគឺរំចេញទៅគឺថាបាល់ពេញផ្ទះតែម្ដងដាក់ចំណងជើងសាំមិញមិញដេកឲ្យ caption មួយ First day of freedom First day of freedom អូយនិយាយទៅថាជាពុកម៉ែបងប្អូនស្ដាប់ទៅជុក2នាក់ហ្នឹងគូវេទនីម៉ែគ្រាន់តែចាំកូន2នាក់សោះលោកអើយបើថាតែ2នាក់ដូចពួកខ្ញុំនឹងបានថាដឹងថាវារសជាតិយ៉ាងណាវាមិនតែពិបាកវេទនីអីទេដូចគេថាយើងថាការចាំថាយើងលុយតែអីចឹងណាបាទប៉ុន្តែចង់និយាយថាអាពេលថាបន្តខ្លួនពេលសារពេលខ្លះគូថាដូចខ្មុំទៅប្រហែលជាអាចមានពេលញ៉ាំអាហារថ្ងៃត្រង់តែ2នាក់ណាតាមពេលល្ងាចនៅជួបគាត់ហ្នឹងហើយហ្នឹងហើយគាត់ទៅយានផុតឡើងតាមត្រូវតម្លាក់គាត់នៅម៉ោង7កន្លះហើយម៉ោង1:45បានទៅគាត់វិញចាំគឺយើងមានពេលទៅនេះមកព្រឹកអាចទៅផ្សារដោយសុខចិត្តហ្នឹងហើយអាចធ្វើការផ្ទះដោយថាអត់មានក្តាមពុតពេញផ្ទះអីចឹងណាហើយដូចនេះដូចថ្ងៃនេះកូនទៅយានទៅអត់ត្រូវឈប់ទេឥឡូវឈប់មិនដល់វល់ពេកទៅធ្វើការយឺតចឹងដាក់ថ្ងៃសម្រាប់ថ្ងៃតែម្ដងទៅអូខេហ្នឹងហើយតែមើលតិចទៀតតោះមកទីយកពួកគាត់ជំនួសមានរឿងកើតឡើងហើយឥឡូវនេះកំពុងពុយតែមើលតែទូរស័ព្ទទេព្រោះថាខ្លាចគេទេហៅទៅយកមុនមកណាកូនខ្ញុំអត់អីតែកូនស្រីយកចេះខ្លាចគេខលទៅគាត់យកគាត់មុនតែឥឡូវម៉ោង11ដូចជាស្ងប់ស្ងាត់ល្អហើយជាមិនអីទេមកទៅអូខេហ្នឹងហើយចាំមើលបន្តទៀតណាថាមានរឿងកើតឡើងតាមមីឆ្លកទៅតាមបាយកកមីសុកណាឥឡូវថ្ងៃនេះបានមកញ៉ាំមកហូបមិនចតូនេះតែទឹកឡើងកាហ្វេទេទឹកពោះចាឥឡូវយើងចូលមកដល់ក្នុងហាងហើយចាហើយមកដល់ហ្នឹងគឺគេស្មានឹងខ្ញុំហ្នឹងជនជាតិមិចកូចាហើយយើងគេនិយាយស្ប៉េនីសជាមួយចាតាមពិតមិនមែនទេចាកូនខ្មែរ 100% ញ៉ាំមួយមួយដែរឌីអត់មានក្តាមទៅចិត្តទេញ៉ាំអត់ជាតិបាយតែ
นบ้าเยอะเลยนี่ลาดองเอาลาดกันตัดมาหน่อยไงนะเดินใบเกาะเนี่ยโอ้ใบเกาะเตะอะไรต่อมาเนี่ยกระดับบัตรเกาะแฟนมันแค่ไหนยำอัพเตะตลอดนะกระดับลองเอาเลยตอนปีเนี่ยถ้ามีน้ำใจมาโจ้เราไปรังมาหมดออกหมดเอาจ้าจังยังได้สอลมาองจ้าแล้วดาเธอกะหลอกกะหม่อมติดสันจำติดยกโกนแล้วดาวมาองติดยกปุกกวาดหายจ้าเคยทาเตียงปีเนี่ยคือสระสายอัดรอเรื่องเตจ้าเกือบมีเนี่ยนะคือยมเตให้พี่เนี่ยปามันเตจะแบบกลนเปื้อคือครูแผลทาอัดมีรอเรื่องไอเตจ้ากวาดเลงกวาดไอทอมดาจ้าจังหายแล้วยืนต่างอ้อคณีกระปงแต่เธอตนาตลอดตัวเตียวิ่งหายสมอกนดาวปกมาบางปอนต่างอ๊อกเนียจ่าได้บ้านจำนายเปลวเลียจ่าหมกตามด้านชมวยนวีโตดบอกกรงกรุซาเยิ้งจ่าสมจูนปอปกมาต่างบางปอนต่างอ๊อกเนียเอาจูบตาสกได้สกจ่านังโรคตัวเตียนมีนบานต่างอ๊อกเนียนะให้คอมเพลตไทยซาสกับเพียพองจ่าสมอกนสมจุ่มเรียบเลีย